ពេលនេះពិភពលោកគឺមានតែខ្ញុំទេនេះគឺជាពេលដែលខ្ញុំបង្ហាញពីក្តីស្រឡាញ់ទៅខ្លួនឯងហើយសប្បាយតែម្នាក់ឯងតាដឹងថាត្រូវធ្វើម៉េចចាប់ផ្ដើមពីណាផងអាសប្បាយម្នាក់ឯងហ្នឹងគេធ្វើម៉េចខ្លះទៅថ្ងៃនេះខ្ញុំមានប្រធានបទដ៏ក្តៅមួយគឺការសម្រេចផ្លូវភេទដោយខ្លួនឯងហើយមិនមែនការសម្រេចផ្លូវភេទដោយខ្លួនឯងសម្រាប់មនុស្សប្រុសទេគឺសម្រាប់មនុស្សស្រីនៅក្នុងប្រធានបទនេះយើងនិយាយបើកចំហទាំងអស់គ្នាអត់មានអៀនទេណាបើសិនបើអៀនណាលួចទៅមើលស្ងាត់ម្នាក់ឯងក៏បានដែរថ្ងៃនេះខ្ញុំនិយាយអំពីការសម្រេចផ្លូវភេទដោយខ្លួនឯងសម្រាប់មនុស្សស្រីជាពិសេសតើត្រូវធ្វើម៉េចហើយចាប់ផ្ដើមពីណាទៅជាធម្មតានៅពេលដែលយើងនិយាយអំពីការសម្រេចផ្លូវភេទដោយខ្លួនឯងគឺយើងនឹកឃើញមនុស្សប្រុសប៉ុន្តែតាមពិតទៅមនុស្សស្រីក៏សម្រេចផ្លូវភេទដោយខ្លួនឯងដែរហើយមានមនុស្សជាច្រើនទៀតដែលធ្វើវានេះគឺជាស្ថិតិពីសហរដ្ឋអាមេរិកទេប៉ុន្តែវាបង្ហាញពីការសម្រេចផ្លូវភេទដោយខ្លួនឯងសម្រាប់មនុស្សស្រីដូចគ្នាទេស្ត្រីដែលមានអាយុពី18ដល់70ឆ្នាំឡើងគឺធ្លាប់សម្រេចផ្លូវភេទដោយខ្លួនឯងយ៉ាងហោចណាស់ក៏ពី3ដងក្នុងមួយឆ្នាំគឺពី26ទៅ38%ដែលស្ត្រីអាយុ40ដល់49ឆ្នាំគឺច្រើនជាងគេហើយស្ត្រីដែលមានអាយុពី18ដល់24ឆ្នាំគឺមាន 24.5% ដែលសម្រេចផ្លូវភេទដោយខ្លួនឯង2ទៅ3ដងក្នុងមួយខែទៅរៀងរាល់សប្តាហ៍នេះគឺជាស្ថិតិឆ្នាំ2009ទេប៉ុន្តែនៅពេលដែលយើងកាន់តែមានអារម្មណ៍វិជ្ជមានទៅលើផ្លូវភេទគឺកាន់តែបើកសេរីភាពដល់មនុស្សស្រីក្នុងការបំពេញចំណងផ្លូវភេទដោយខ្លួនឯងវាមិនមែនជារឿងមួយដែលខុសទេវាអាចជួយយើងនៅពេលដែលយើងមានអារម្មណ៍ផ្លូវភេទហើយយើងមិនចាំបាច់ទៅស្វែងរកដៃគូដែលអាចជាដៃគូដែលយើងមិនសូវស្គាល់ហើយវាមានសុវត្ថិភាពទៀតហើយមានអ្នកណាស្រឡាញ់យើងនិងដឹងពីយើងជាជាងយើងខ្លួនឯងហើយបើនិយាយពីផលប្រយោជន៍វិញគឺមានច្រើនវាជួយកាត់បន្ថយអារម្មណ៍ stress ឬអារម្មណ៍តានតឹងដោយសារជាតិ endorphins ដែលត្រូវបានបញ្ចេញដែលធ្វើឲ្យយើងមានអារម្មណ៍ល្អវាជួយដល់ជីវិតផ្លូវភេទរបស់យើងដោយសារតែវាធ្វើឲ្យយើងដឹងពីខ្លួនឯងនិងអ្វីដែលយើងចូលចិត្តដល់ពេលនោះវាងាយស្រួលក្នុងការដែលយើងណែនាំនិងប្រាប់ដល់ដៃគូវាក៏ជួយឲ្យយើងមានទំនុកចិត្តលើខ្លួនឯងដែរនៅពេលដែលយើងចំណាយពេលវេលាស្វែងយល់ពីខ្លួនឯងនិងរាងកាយរបស់ខ្លួនឯងគឺវាធ្វើឲ្យយើងមានអារម្មណ៍ល្អចំពោះខ្លួនឯងនិងរាងកាយរបស់យើងផលប្រយោជន៍មួយទៀតគឺវាជួយដល់ស្ត្រីដែលដល់អាយុអស់រដូវឬក៏មានអាយុច្រើននៅពេលដែលស្ត្រីមានអាយុច្រើនវាធ្វើឲ្យប្រដាប់ភេទរបស់គាត់រួមតូចដែលធ្វើឲ្យមានការឈឺចាប់នៅពេលដែលរួមភេទឬក៏មិនសូវមានទឹករំអិល Dr. Judy Sherianak MD ដែលជា gynecologist នៅ Montefiore Medical Center in New York City បាននិយាយថាការសម្រេចផ្លូវភេទដោយខ្លួនឯងនេះគឺអាចជួយការពារការរួមតូចជួយចរន្តឈាមបន្ថែមចំណងផ្លូវភេទនិងកាត់បន្ថយបញ្ហាសំណើមអ្នកខ្លះគិតថាការសម្រេចផ្លូវភេទដោយខ្លួនឯងនេះគឺធ្វើឲ្យយើងមានបញ្ហានៅពេលដែលរួមភេទជាមួយនឹងដៃគូប៉ុន្តែវាបែបនេះទេសំខាន់កុំឲ្យតែយើងញៀនដល់ថ្នាក់មិនគិតពីរឿងអីផ្សេងឬក៏មិនធ្វើរឿងអីផ្សេងទាំងអស់អូខេឥឡូវដល់កន្លែងសំខាន់ហើយសម្រេចផ្លូវភេទដោយខ្លួនឯងហ្នឹងគឺត្រូវធ្វើម៉េចអ្វីដែលយើងអាចប្រើបានគឺដៃខ្លួនឯងក្បាលទឹកផ្កាឈូកឬក៏ឧបករណ៍ជំនួយផ្សេងប៉ុន្តែឧបករណ៍ជំនួយគឺមិនអាចទិញបាននៅប្រទេសខ្មែរយើងទេគឺវាខុសច្បាប់បើសួរខ្ញុំថាហេតុអីបានខុសច្បាប់ក៏ខ្ញុំអត់យល់ដែរប៉ុន្តែត្រង់ចំណុចនេះគឺត្រូវសេរីខ្លួនឯងឯងទោះបីជាយើងប្រើអ្វីក៏ដោយអនាម័យគឺសំខាន់អ្វីក៏ដោយដែលយើងប្រើគឺត្រូវលាងសម្អាតឲ្យស្អាតជាមួយនឹងសាប៊ូហើយប្រដាប់ភេទយើងក៏ត្រូវតែលាងឲ្យស្អាតមុននិងក្រោយដែរទាំងអស់គ្នាអាចប្រើដូចជាផលិតផលទឹកអនាម័យ The Glance ដែលជារូបមន្តផ្សំពីប្រទេសស្វីសគ្រឿងផ្សំពីធម្មជាតិ 100% ពិសេសផ្លែ cranberry ដែលមិនត្រឹមតែជួយកម្ចាត់ធ្លាក់សបាក់តេរីផ្សិតក្លិនជួយកម្ចាត់ការរមាស់គឺជួយការពារពីការរលាកផ្លូវបង្ហូរនោមទៀតហើយបុរសក៏អាចប្រើបានដែរបើចាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅចុងក្រោយវីដេអូឬក៏ទំនាក់ទំនងទៅ Facebook page ដែលមាននៅក្នុង caption ខាងលើឬក៏ទៅទិញនៅផ្សារ Aeon ក៏បានដែរឥឡូវបកមករឿងយើងវិញដើម្បីឲ្យយល់ពីការសម្រេចផ្លូវភេទដោយខ្លួនឯងគឺយើងត្រូវតែយល់ពីប្រដាប់ភេទរបស់ខ្លួនឯងដែរខ្ញុំធ្លាប់បាននិយាយពីប្រដាប់ភេទរបស់មនុស្សស្រីដែរអញ្ចឹងបើចង់មើលឲ្យលម្អិតអាចចូលទៅមើលក្នុងវីដេអូដែលមាននៅក្នុង comment ខាងក្រោមអញ្ចឹងបើសង្ខេបឡើងវិញប្រដាប់ភេទរបស់ស្ត្រីគឺមានទ្វារមាសបបេតូចបបេធំរន្ធបង្ហួរនោមនិង clitoris នេះសំខាន់ជាងគេព្រោះវាមានចុងប្រសាទដល់ទៅ 8000 បើធៀបជាមួយនឹងប្រដាប់ភេទបុរសដែលមានត្រឹមតែ 4000 ទេនេះគឺមានន័យថា clitoris គឺមានការរំញោចខ្ពស់នេះហើយបញ្ជាទោះបីជាការរួមភេទក៏ដោយការសម្រេចផ្លូវភេទដោយខ្លួនឯងក៏ដោយមនុស្សស្រីងាយនឹងដល់ចំណុចកំពូលតាមរយៈការរំញោច clitoris
នេះគឺតាមរយៈការប្រើម្រាមដៃឬក៏ការប្រើឧបករណ៍ផ្សេងៗដោយរំញោចឬក៏អង្អែលវាអាចថាយកក្បាលទឹកផ្កាឈូកយកមកបាញ់ថងនឹងក៏បានដែរបើឧបករណ៍ជំនួយផ្លូវភេទវិញគឺមួយចំនួនផ្ដោតសំខាន់ទៅលើការរំញោច clitoris នេះវិធីមួយទៀតគឺការដាក់ម្រាមដៃចូលទៅក្នុងនៅក្នុងវិធីសាស្ត្រនេះហើយយើងអាចស្វែងយល់សន្សំថាតើយើងចូលចិត្តសកម្មភាពបែបណានិងកន្លែងណាខ្លះវាក៏អាចជួយឲ្យយើងប្រាប់ដៃគូនៅពេលថ្ងៃក្រោយដែរប៉ុន្តែកុំភ្លេចកាត់កញ្ចក់ផងណា BBC ក៏បានចេញអត្ថបទមួយដែលនិយាយលម្អិតពីវិធីសាស្ត្រក្នុងការសម្រេចផ្លូវភេទដោយខ្លួនឯងត្រូវប៉ះកន្លែងណាត្រូវប្រើម្រាមដៃយ៉ាងណាខ្លះអញ្ចឹងបើចង់ដឹងអាចអានអត្ថបទនោះបន្ថែមប៉ុន្តែត្រូវចាំថាមនុស្សស្រីម្នាក់ៗគឺចូលចិត្តវិធីសាស្ត្រខុសៗគ្នាអញ្ចឹងគឺយើងមានតែស្វែងយល់ដោយខ្លួនឯងហើយកុំបង្ខំអីអាចចាត់ទុកថាវាគឺជាដំណើរកម្សាន្តមួយរបស់យើងបើទោះបីជាយើងមិនដល់គោលដៅមិនដល់ចំណុចកំពូលក៏មិនអីដែរសំខាន់ឲ្យតែយើងសប្បាយចិត្តហើយខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងមិនមានអារម្មណ៍ខុសហើយនៅពេលដែលសម្រេចផ្លូវភេទដោយខ្លួនឯងហើយក៏កុំវាតម្លៃគេដែរព្រោះវាគឺជារឿងឯកជនរបស់គេហើយវាអត់មានប៉ះពាល់ដល់ណាគេទេម្យ៉ាងទៀតនៅក្នុងស្ថានភាព COVID-19 លើនេះការសម្រេចផ្លូវភេទដោយខ្លួនឯងគឺជាវិធីសាស្ត្រមួយដែលមានសុវត្ថិភាពជាងគេអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងរក្សាអនាម័យដោយសម្អាតប្រដាប់ភេទក៏ដូចជាលាងដៃឲ្យបានស្អាតទោះបីជាមិនសម្រេចផ្លូវភេទដោយខ្លួនឯងក៏ដោយក៏ត្រូវលាងដៃជាមួយនឹងសាប៊ូឲ្យបានស្អាតដើម្បីការពារពីមេរោគក៏ដូចជាជំងឺ COVID-19 ដែរ